ប្រទេសឃើញវត្ថុមានតម្លៃជាងកន្លះលានដុល្លារក្នុងសាកសពត្រីបាឡែននៅប្រទេសអេស្ប៉ាញអ្នកវិទ្យាសាស្ត្រលើកកោះកាណារីនៃទីក្រុងឡាប៉ាល់ម៉ារបស់ប្រទេសអេស្ប៉ាញនាំគ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលរកឃើញវត្ថុម្យ៉ាងទម្ងន់9.5គីឡូក្រាមនិងមានតម្លៃជាងកន្លះលានដុល្លារដែលគេហៅថាមាសអណ្ដែតក្នុងប្រព័ន្ធរំលាយអាហាររបស់ត្រីបាឡែន សាកសពត្រីបាឡែនដែលងាប់ដោយសារជំងឺបង្ករោគឈាមឬសេប្សីសបង្កឡើងដោយដុំពកនោះមានប្រវែង12.8ម៉ែត្រចំណែកឯអាំបឺគ្រីសដែលគេហៅថាមានអណ្ដែតវិញជាសារធាតុរឹងបានមកពីក្នុងប្រព័ន្ធរំលាយអាហាររបស់ត្រីបាឡែនអំបូស្ពើមអាំបឺគ្រីសជាវត្ថុកម្រ ហើយមានតែត្រីបាឡែនមួយក្បាលប៉ុណ្ណោះក្នុងចំណោមមួយរយក្បាលទើបអាចបង្កើតវាបានហើយគេយកអាំបឺគ្រីសរបស់ត្រីបាឡែនមកធ្វើជាគ្រឿងផ្សំទឹកអប់ថ្លៃៗដោយសារតែវាមានសមត្ថភាពរក្សាក្លិនបានយូរអង្វែងទន្ទឹមនឹងនោះដុំអាំបឺគ្រីសដែលមានតម្លៃរហូតដល់ 55,000 ដុល្លារក៏កំពុងដាក់លក់នៅលើទីផ្សារដោយលោកអាន់តូនីញ៉ូហ្វឺម៉ាន់ដេសរ៉ូទ្រីគូជាអ្នករកឃើញផងដែរជាពិសេសគាត់សង្ឃឹមថាថវិកាដែលបានមកពីការលក់នឹងបានទៅលើកោះកាណារីដែលជាកន្លែងត្រីបាឡែនអណ្ដែតឡើង សាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារ